បាទសួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីយើងជួបគ្នាទាំងហើយคลิปតកតងទៅនឹងប្រវត្តិសាស្ត្រភូមាបាទនេះគឺជាភាគទី7ហើយកាលពីភាគមុនប្រិយមិត្តបានស្ដាប់ប្រវត្តិសាស្ត្រភូមាតកតងទៅនឹងជាតិពន្ធុផ្សេងៗដូចជាជនជាតិប៉ាយូជនជាតិម៉នដែលរស់នៅក្នុងដែនដីភូមាតាំងពីដើមមកហើយក្រោយមកប្រវត្តិសាស្ត្រភូមាក៏មានការប្រែប្រួលរហូតដល់ជនជាតិភូមាបង្កើតជាអាណាចក្រមួយហៅថាអាណាចក្រភូកាមហើយអាណាចក្រភូកាមនេះត្រូវបានរលំរលាយដោយសារតែពួកម៉ុងហ្គោលដែលមកពីចិនហើយក្រោយមកទៀតដែនដីភូមាក៏ចែកចេញជានគរតូចៗហើយនគរតូចៗទាំងអស់នោះក៏បានធ្វើសង្គ្រាមជាមួយគ្នានៅទីបញ្ចប់ក៏នៅសល់អាណាចក្រធំពីរគឺអាណាចក្រអង្វាក់និងអាណាចក្រម៉នហើយនៅក្នុងអាណាចក្រអង្វាក់នោះនគរចំណុះផ្សេងៗបានងើបបះបោធ្វើសង្គ្រាមនឹងគ្នាហើយអាណាចក្រអង្វាក់ក៏ត្រូវរលំរលាយបង្កើតបានជាអាណាចក្រតង់អ៊ូហើយអាណាចក្រតង់អ៊ូក៏ធ្វើសង្គ្រាមពង្រីកទឹកដីបាទហើយថ្ងៃនេះយើងនឹងមកដឹងលម្អិតអំពីអាណាចក្រតង់អ៊ូបាទបាទអាណាចក្រតង់អ៊ូនេះគឺមានអាយុកាលនៅចន្លោះឆ្នាំ1486ដល់ឆ្នាំ1752អាណាចក្រតង់អ៊ូនេះគឺស្ថាបនាឡើងដោយព្រះចៅម៉េងជីយូបាទព្រះចៅម៉េងជីយូនេះសោយរាជនៅថ្ងៃទី11ខែតុលាឆ្នាំ1510ដល់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ1530ហើយទ្រង់បានស្ថាបនាក្រុងតង់អ៊ូជារាជធានីក្រោយមកព្រះអង្គធ្វើសង្គ្រាមវាយកស្រុកប្រែរបស់ព្រះចៅនរបតីបានសម្រេចនិងក្រោយមកទៀតព្រះអង្គក៏លើកទ័ពទៅវាយកក្រុងហង្សាវតីរបស់ជនជាតិម៉នដែលមានព្រះចៅសក្ការៈវុទ្ធភីជាព្រះមហាក្សត្រតែពុំបានសម្រេចដោយសារព្រះអង្គចូលទីវង្គតមុនព្រះអង្គមានព្រះរាជបុត្រតែមួយអង្គគត់គឺព្រះចៅតាបេងឆៈវេទីបាទព្រះចៅតាបេងឆៈវេទីនេះក្រុងរាជក្នុងចន្លោះនៅថ្ងៃទី24វិច្ឆិកាឆ្នាំ1530ដល់ថ្ងៃទី30ខែមេសាឆ្នាំ1550បាទបើតាមមហារាជពង្សាវតាររបស់ភូមាបានកត់ត្រាថាព្រះអង្គប្រសូតនៅថ្ងៃទី16ខែមេសាឆ្នាំ1516នៅរាជធានីតង់អ៊ូបាទព្រះអង្គជាព្រះមហាក្សត្រអ្នកចម្បាំងដ៏អង់អាចមុនពេលឡើងក្រុងរាជព្រះអង្គបាននាំទាហានតែ500នាក់ទៅធ្វើពិធីចោះត្រចៀកនៅចេតិយឆវេម្ដរក្នុងទឹកដីរបស់ជនជាតិម៉នដោយទ្រង់ពុំខ្លាចទាហានម៉នរាប់ម៉ឺននាក់ដែលកំពុងឡោមព័ទ្ធព្រះអង្គឡើយពេលព្រះអង្គឡើងក្រុងរាជព្រះអង្គបានធ្វើសង្គ្រាមពង្រីកអាណាចក្រដោយវាយកអាណាចក្រហង្សាវតីរបស់ជនជាតិម៉នបានសម្រេចរួចបដូររាជធានីមកនៅហង្សាវតីនៅក្នុងឆ្នាំគ.ស.1545ទ្រង់បានស្ថាបនាមិនធីស្វេឲ្យឡើងធ្វើជាព្រះចៅមេងយីសីហទូឲ្យទៅគ្រប់គ្រងស្រុកតង់អ៊ូជំនួសក្រោយមកទ្រង់បានវាយកស្រុកប្រែធ្វើគុតព្រះចៅម៉ាំងខងទាំងមហេសីនិងមន្ត្រីប្រចាំនគរប្រែទាំងអស់ហើយបានស្ថាបនានិតាឲ្យធ្វើជាព្រះចៅតដោធម្មរាជាទី1ឲ្យទៅគ្រប់គ្រងនគរប្រែជំនួសធ្វើបើក្រោយមកទ្រង់លើកទ័ពទៅវាយកស្រុកអង្វាក់នឹងនគរស្រីអយុធ្យារបស់សៀមពុំបានតែទ្រង់អាចវាយកស្រុកយក្ខៃនិងផាសំបានធ្វើឲ្យព្រះអង្គអាចពង្រីកអាណាចក្រគ្របដណ្ដប់លើតំបន់ទំនាបទន្លេអ៊ីរ៉ាវឌីនិងទំនាបសាឡវិនបានបាទនេះចាត់ទុកថាជាស្ដេចអង្គដំបូងគេដែលអាចវាយឈ្នះអាណាចក្រហង្សាវតីដែលជាគូសត្រូវដ៏សំខាន់ជាមួយនឹងជនជាតិភូមាតាំងពីអតីតកាលមកព្រះអង្គសគត់នៅថ្ងៃទី30ខែមេសាឆ្នាំ1550ក្នុងព្រះជន្ម34ព្រះវស្សា
ដោយសារត្រូវទាហានជំនិតដែលជាជនជាតិម៉ន់របស់ព្រះអង្គឈ្មោះស្មឹងសតុតលួចធ្វើគុតដោយកាត់កក្នុងពេលព្រះអង្គយាងទៅតាក់ដំរីបាទក្រោយពេលព្រះចៅតបេងឆតវេទីសគុតព្រះចៅបូរេងណងឡើងក្រុងរាជបន្តបាទព្រះចៅបូរេងណងនេះក្រុងរាជក្នុងចន្លោះឆ្នាំគ្រិស្តសករាជ1550ដល់ឆ្នាំគ្រិស្តសករាជ1581បូរេងណងនេះគឺជាបុត្ររបស់មេងយេសីហទូដែលព្រះចៅមេងគីយោបឋមក្សត្រនៃរាជវង្សតង់អ៊ូទ្រង់តែងតាំងឲ្យទៅធ្វើជាមេស្រុកតង់អ៊ូព្រះចៅបូរេងណងកើតនៅថ្ងៃ15កើតខែកុម្ភៈឆ្នាំគ្រិស្តសករាជ1515ទ្រង់មានអាយុស្របាលនឹងព្រះចៅតបេងឆវិទីហើយត្រូវជាបងថ្លៃរបស់ព្រះចៅតបេងឆវិទីទៀតផងមុនឡើងក្រុងរាជព្រះចៅបូរេងណងជាមេតបជំនិតរបស់ព្រះចៅតបេងឆវិទីក្នុងរជ្ជកាលរបស់ព្រះចៅបូរេងណងអាណាចក្រតង់អ៊ូរឹងមាំនិងអាចពង្រីកអាណាចក្របានធំបំផុតនៅក្នុងប្រវត្តិសាស្ត្រភូមាដោយអាចគ្រប់គ្រងដែនដីចាប់ពីតំបន់ទំនាបទន្លេអ៊ីរ៉ាវ៉ឌីរហូតដល់តំបន់ទំនាបទន្លេមេគង្គមាននគរចំណុះផ្សេងៗជាច្រើននៅតំបន់អាស៊ីអាគ្នេយ៍បាទមានដូចជានគរហង្សាវតីរបស់ជនជាតិម៉ូនអាណាចក្រឡានឆាងរបស់ជនជាតិឡាវរដ្ឋថៃយ៉ៃរបស់ជនជាតិថៃយ៉ៃអាណាចក្រអយុធ្យារបស់ជនជាតិសៀមនិងអាណាចក្រឈៀងម៉ៃរបស់ឡាណារហូតដល់គេដាក់នាមព្រះអង្គថាជាព្រះចៅឈ្នះ10ទិសបាទដោយសារតែព្រះអង្គធ្វើសង្គ្រាមបានជោគជ័យនិងពង្រីកដែនដីបានធំមហាសាលព្រះចៅបូរេងណងសគត់នៅក្នុងឆ្នាំគ្រិស្តសករាជ1581ដោយព្រះអង្គប្រឈួនពេលលើកទ័ពទៅវាយយកស្រុកយក្ខៃក្រោយពេលព្រះចៅបូរេងណងសគត់អំណាចរបស់ភូមាត្រូវរង្គោះរង្គើដោយសារការគ្រប់គ្រងដ៏តឹងរឹងគ្មានត្រាប្រណីរបស់ព្រះចៅនន្ទបូរេងបាទព្រះចៅនន្ទបូរេងនេះគឺព្រះអង្គគ្រងរាជនៅក្នុងឆ្នាំគ្រិស្តសករាជ1581ដល់ឆ្នាំគ្រិស្តសករាជ1599បាទទ្រង់ជាព្រះរាជបុត្ររបស់ព្រះចៅបូរេងណងហើយនគរចំណុះផ្សេងផ្សេងក៏បានប្រកាសឯករាជ្យធ្វើសង្គ្រាមច្បាំងគ្នាគ្រប់ពេលវេលាបាទមានដូចជានគរព្រែអង្វាក់អយុធ្យាជាដើមហើយក្រោយពេលការសោយទីវង្គតរបស់ព្រះចៅនន្ទបូរេងរាជវង្សតង់អ៊ូក៏នៅតែមានអ្នកសោយរាជបន្តតែពុំមានមហាក្សត្រអង្គណារឹងមាំអាចស្ដារអាណាចក្រឡើងវិញបានឡើយទោះបីជាព្រះចៅអាណូភេតលុនគ្រងរាជនៅក្នុងឆ្នាំគ្រិស្តសករាជ1605ដល់ឆ្នាំគ្រិស្តសករាជ1617ដែលត្រូវជាចៅរបស់ព្រះចៅបូរេងណងខិតខំស្ដារអាណាចក្របានតែក៏ស្ដារនៅក្នុងរយៈពេលខ្លីប៉ុណ្ណោះក្រោយរជ្ជកាលនេះតទៅជនជាតិម៉តអាចស្ដារអាណាចក្ររបស់ខ្លួនឡើងវិញហើយក្លាយជាអាណាចក្រធំមួយជំនួសវិញមុនពេលដែលខាងភូមាអាចស្ដាររាជវង្សថ្មីឡើងវិញគឺរាជវង្សកុនបងរបស់ព្រះចៅអាឡង់ពញាបាទអ្នកប្រវត្តិសាស្ត្រភូមាបានបែងចែកសម័យរាជវង្សតង់អ៊ូជា2សម័យកាលគឺរាជវង្សតង់អ៊ូដើមសម័យគិតចាប់តាំងពីឆ្នាំ1486ដល់ឆ្នាំ1599គឺពីរជ្ជកាលព្រះចៅម៉ែងគីយូរហូតដល់រជ្ជកាលរបស់ព្រះចៅនន្ទបូរេងនិងរាជវង្សតង់អ៊ូចុងសម័យពីឆ្នាំគ្រិស្តសករាជ1597ដល់ឆ្នាំគ្រិស្តសករាជ1752ពីរជ្ជកាលរបស់ព្រះចៅណយ៉ងយ៉ាន
ដល់ការស្ថាបនាអំណាចថ្មីរបស់ព្រះចៅអាឡង់ពញានៃរាជវង្សកូនបងបាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រវត្តិសាស្ត្រភូមាសម័យរាជវង្សតង់អ៊ូដែលប្រិយមិត្តបាននឹងកំពុងស្ដាប់ក្នុងពេលនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមប្រិយមិត្តរងចាំស្ដាប់ភាគបន្តទៀតស្ដីអំពីប្រវត្តិសាស្ត្រភូមាសម័យរាជវង្សកុនបងដែលត្រូវប្រឈមនឹងពួកអាណានិគមអង់គ្លេសបាទសូមប្រិយមិត្តកុំភ្លេចចុច Like និង Subscribe ផងបាទសូមអរគុណ